ឲ្យតាជូរជក់ក៏នាំនាងអមតិតាទៅដល់កណ្ដាលព្រៃអមតិតាមានការយំស្រែកនឹកដល់ម្ដាយតើជូរជក់ក៏ថាចៅអើយចៅគុំយំអីចាំតាបំពេសត្វព្រៃឲ្យចៅស្ដាប់ណាស្រីណាអយោក្លងយោក្លងកន្ទ្រពកន្ត្រងសាយយោទេពយោទេពបាក់ស្លឹកត្រជាក្រវេតយាជីណាយាជីណាកងខរវេអមតិដារយយយយនាងកុំយំអីកុំយំអីណាចៅតាអសត្វក្រលីងក្រឡងប្រៃណាប្រៃណាក្រលីងក្រឡងយំអាជាកលេងជាកលេងអាកោកចែវតូមចប់ជីកចប់ជីកមរៀលកលេងពីរៀលកលេងអមតិដារជានាងកុំយំអីកុំយំអីណាចៅតាអសត្រដែលវាច់ញេយប្រៃណាប្រៃណាត្រដេវិចយំអញ្ចាញ់អស់ពី3ក្រវិចអញ្ចាញ់អស់ពី3ក្រវិចអញនៅ1ក្រវិចក្រវិចក្រវិចហមតិដារយនាងកុំយំអីកុំយំអីណាស្រីណាអនិច្ចាអើយរូបកាយយើងនេះអញសង្ខាតាំងតែងមិនទៀងទាត់ណេតែងកើតឡើងហើយមិនប្រកតរររូបមនុស្សសត្វណេ
ំរមេញតែងជួបទុកអើយមិនសើបានសុខសំវេលាងអើយកើតចាំងឈឺស្លាប់ជាតមដាកំរនោណាងឯយកិច្ចវែងបានណត្តារូបនេះគ្មានមមួនយព្រះមិនមែនខ្លួនមិនមែនប្រាណអីតែមិញបាំងសង្ស្កើដៅពុំខ្សានេអើយក្នុងដួងចិត្តមកទុំYeah.
Kriyakalai Mahabal Chanh Bap Pachiang Ayay Cholabal Konnithao Sok Sang Renyay Bumrang Noi ni yum khdaing khdaing ay tuin sok song re nhay riep rop tha Chabong ơi bôn Sàn á lạy ơi Cát bay ơi đạc say Chịp chi vàng ơi bôn bàn rụp mây nhẵng Đôi bay đàng ấy mình cù Diệt ràng ấy Chào bôn ấy Bà ở con tràn bà Bạn nâng ọt đài bàn sốt thế Dù dù bàn sốt mà đong Nhưng ai về miền Vì sáng ấy Liên tlạng ត្រជាក់